Okay ជំរាបសួរបងប្អូនសុខសប្បាយកុំយើងជួបគ្នាជាថ្មីម្ដងទៀតហើយ Good morning everyone តើអញ្ចឹងមេរៀនរបស់យើងគឺទាក់ទងជាមួយនឹងអត្ថបទផ្សេងៗក៏ដូចជាពាក្យ Travel ធ្វើដំណើរហើយដល់ពេល Travel mini dict គឺជា តម្រងអតីតកាលរបស់វាមានន័យថាបានធ្វើដំណើរបងប្អូនហ្នឹងណាគេយិសັບផ្សេងលេគឺមានតម្រង present pass ហើយនិង pass participle កណ្ដាលខ្ទងទី1គឺគេយិសັບ admin id ទេអាហ្នឹងយើងនិយាយតែគេយិសັບមានរបៀបហ៎គេ travel admin id អញ្ចឹងគឺគេយិសັບខ្ទងទី2ឬក៏ទី3អូខេអញ្ចឹងជា verb ធ្វើដំណើរហើយគេសិសិអ l 1ក៏បាន l 2ក៏បានណា diplomatic relation diplomatic relation មានន័យថាតំណាក់តំណងការទូត diplomatic បងប្អូនដឹងហើយពាក្យហ្នឹងបែរថាការទូតណា diplomatic ហើយពាក្យ relation ហ្នឹងគឺមានន័យថាតំណាក់តំណងជាងតំណាក់តំណងការទូតរវាងប្រទេសមួយទៅប្រទេសមួយហ្នឹងគេហៅថា diplomatic relation តំណាក់តំណងការទូត travel through travel ទៅដំណើរពាក្យ through មានន័យថាឆ្លងកាត់ ច <Okay. children Literally thanks> <Okay>. ឹងយើងបកពាក្យនឹងជួគ្នាមកធ្វើដំណើរឆ្លងកាត់ឆ្លងកាត់អីមួយអូខេ travel through visit visit part <geleślar> of a part of speech which is verb គណនាពាក្យវិជាគិយាសัพท์បែរទស្សនាបែរថាទៅលេងទៅកំសាន្តលេងកន្លែងណាមួយក៏យើងអាចបែរ visit បានដែរ visit បើសិនជា noun បែរដំណើរទស្សនកិច្ចឬក៏ការទស្សនាចឹង visit អាចជា verb អាចជា noun ក្នុងភាសាអង់គ្លេសពាក្យខ្លះអាចជា verb អាចជា noun ណា I'm in mean, part of speed 2ដំណើរទស្សនកិច្ចអូខេតោះឥឡូវយើងចូលទៅអត្ថបទរបស់យើងដើម្បីយើងរៀនប្រែតែមុនប្រែយើងមើល vocabulary សិនដើម្បីប្រែទៅវាสนุกណាបងប្អូនអញ្ចឹង pixel sign sign នឹងគឺជាឈ្មោះអ្នកស្រី Signwen ប្រធាននៃបដិជននោះអ្នកស្រី Signwen ដែលឈ្មោះពេញរបស់គាត់គឺ Signwen បន្តែក្នុងនេះគេនិយាយថាសាយមកយើងដឹងហើយមានន័យថាអ្នកស្រីសាយ travel a travels through travels through មានធ្វើដំណើរឆ្លងកាត់ New York នេះទីក្រុង New York on her way មានន័យថានៅតាមផ្លូវរបស់នាងនៅតាមដំណើរការទស្សនកិច្ចរបស់នាងចឹងពាក្យ way ប្រែថាផ្លូវណាបើនិយាយពីការទស្សនកិច្ចមានន័យនៅតាមផ្លូវឬក៏តាមកន្លែងដែល នាងត្រូវឆ្លងកាត់តាមកន្លែងនេះត្រូវឆ្លងកាត់ណា on her way នៅតាមផ្លូវរបស់នាង to ទៅកាន់ agutamila and belize two of the 13 countries that maintain diplomatic relations with taiwan អើខ្ញុំនឹងនិយាយថាម៉េចប្រទេសហ្នឹងឈ្មោះ agutamila និងនិងប្រទេស belize ជាប្រទេសចំនួន2ក្នុងចំណោមប្រទេស 13អញ្ចឹងគេដាក់ two out 16 countries 16 country នឹងប្រទេសចំនួន13អញ្ចឹង two នឹងគឺមានន័យថា2នឹងសំដៅលើប្រទេស2ប្រទេស2នឹងប្រទេសណានេះ Agutamilá និង Belize ណាមិនឯប្រទេស2ក្នុងចំនួនប្រទេស13 that that នឹងដែល maintain ដែលរសា diplomatic relations ដែលរសានៅទំនាក់ទំនងការទូតអញ្ចឹង that uh maintain that នឹងប្រែថាដែលវាជិះខ្លោះនឹងនេះត្រូវ that maintain diplomatic relationship with taiwan អដែលរ្សានៅដំណាក់ដំណងការទូតជាមួយនឹង Taiwan អូខេចឹងប្រទេសមួយចំនួនគាត់បដាច់ការទូតពី Taiwan ដោយសារតែចិនដោយសារតែគាត់ឈោះខាងចិនណាចឹងគាត់បដាច់ពី Taiwan ព្រោះថាចិននៃ Taiwan ហ្នឹងព្រោះចិននៃ Taiwan ហ្នឹងគឺមានគេថាមានដំណោះប្រទេសណាដែលຖືមួយចិនຖືតែបដាច់មួយ Taiwan ហើយប្រទេសណាដែលទទួលស្គាល់តៃវ៉ាន់ត្រូវទៅបដាច់ជាមួយចិនអូខេមានមួយអត់មួយណាអូខេតោះហើយអូខេឥឡូវយើងប្រែម្ដងទៀតដើម្បីបងប្អូនកាន់តែច្បាស់អញ្ចឹងយើងប្រែពីណាតមុនអឺយើងប្រែពីអូខេយើងប្រែធម្មតាមកអឺអ្នកសេរីសាយបានធ្វើដំណើរឆ្លងកាត់ទីក្នុងញូវយ៉កនៅតាមផ្លូវរបស់នាងនៅតាមផ្លូវធ្វើដំណើររបស់នាងទៅកាន់ប្រទេស Guatemala និងប្រទេស Belize ជាប្រទេសចំនួន2ក្នុងចំណោមប្រទេស13ដែលរសារຕົកនៅដំណាក់តំណងការទូតជាមួយនឹង Taiwan អូខេជាមួយនឹងប្រទេស Taiwan Civil visit Los Angeles after her visit to Central and South America USA Civil visit នាងនឹងទូតណាឬក៏ទូតអាជីវកម្មទៅប្រទេសណានាងនឹងធ្វើដំណើរទូតអាជីវកម្មទៅ Los Angeles ទៅទីក្រុង Los Angeles Los Angeles នឹងនៅអាមេរិកណាអាប់ស្ទែរបន្ទော်ពីហឺវិទិតការទូតណារបស់នាងបន្ទော်ពីការបន្ទော်ពីទូតអាជីវកម្មរបស់គាត់របស់គាត់នឹងរបស់នាង Sanven នឹងរបស់គាត់ to Central and South America USA ទៅកាន់តំបន់កណ្តាលនិងតំបន់ភាគកំដូងនៃសហរដ្ឋអាមេរិក អញ្ចឹងពាក្យ Central គឺតំបន់បើនិយាយពីតំបន់វិញគឺតំបន់ Canal and South នឹងតំបន់ខាងត្បូងពាក្យ South ខាងត្បូងណា America មានន័យថាអាមេរិកកណ្ដាលនិងអាមេរិកខាងត្បូង US ន័យថាអាមេរិកអូខេតោះឥឡូវយើងប្រែទាំងអស់ឡើងវិញនេះស្រីសាយបានធ្វើដំណើរឆ្លងកាត់ទីក្រុងញូវយ៉កនៅតាមផ្លូវរបស់គាត់ ទៅកាន់ប្រទេសហ្គតាមីឡានិងប្រទេសបេលីស៊ិជាប្រទេសទី2ដែលក្នុងចំណោមប្រទេស13ដែលរិះបានដែលរិះបាភ្ជាប់នៅដំណាក់ដំណើរការទូតជាមួយនឹងតៃវ៉ាន់គាត់ຫນຶ່ງអ្នកស្រីនឹងទូតផ្នែកទីក្រុងឡូសអែនជេលេសនិងទូតផ្នែកនៅទីក្រុងឡូសអែនជេលេសអ្នកស្រីនឹងទូតផ្នែកនៅទីក្រុងឡូសអែនជេលេសក្រោយពី ទស្សនកិច្ចរបស់នាងទៅកាន់ដំបន់កណ្ដាលនិងភាគខាងត្បូងនៅប្រទេសអាមេរិក USA ហ្នឹងគេចង់ប្រាប់ពីអាមេរិកអូខេអញ្ចឹងអត្ថបទយើងចប់ត្រឹមប៉ុណ្ណឹងអូខេជូនពរលោកអ្នកមានសុខភាពល្អហើយកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងបាយបាយ